េញកាយវិការអស់លោកអូស្នេហាមិនបែកក្រៃវាយូជំនួបងរុំផើអពោផាកុំប្រណីកុំយ៉ាងចោលខ្ញុំនឹងលប់ប្រៃត្រង់ឆ្លាយគៀននិងជាក្រៃសំជុំទៀលោកប្រៃបាក់សៃធ្លោប្រដេកូនដំសោកសៅដោយចង់ទៀតមានរសាឈូននិងធម្មជាតិមានតែណាគ្មានចោលបានឡើយឃើញអត់មកនេះសិនមកនេះសិនមកទៅឡើងទៅលើសិនមកនេះសិនមកនេះសិនលោកគ្រូនៅនឹងសិនខ្ញុំចង់សួរថាវ័យក៏ក្មេងជាងលោកគ្រូសរឿនមើលឈរទៅរៀបគ្នាមើលប្រុសស្អាត